ជាតិនៅក្នុងស្រុកអង្គរបរិខត្តទូកត្រីក្រុមហ៊ុននាងសវណ្ណារីធ្វើជាចំណាត់ខ្មាំងដើម្បីឲ្យឈ្មោះវៀតណាមចូលមកទិញស្រូវ ក្រុមហ៊ុននាងសវណ្ណារីដែលនាំត្រីចូលពីប្រទេសវៀតណាមតាមច្រកទ្វារភាគីបាក់ដៃនៃស្រុកអង្គរបូរីខេត្តតាកែវកាលពីពេលថ្មីៗនេះត្រូវបានក្រុមប្រជាពលរដ្ឋខាត់ទុកទុកជាចំណាត់ខ្មាំងជាថ្នូរទៅនឹងអាការឲ្យក្រុមហ៊ុនឈ្មោះវៀតណាមចូលមកទិញស្រូវរបស់ពួកគាត់ ហេតុការណ៍ខាត់ទុកត្រីនេះបានធ្វើឡើងកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2016រហូតដល់ថ្ងៃទី15ខែកុម្ភៈដែលស្ថិតនៅចំណុចប្រឡាយ9ក្នុងឃុំគោកធ្លកស្រុកអង្គរបូរីខេត្តតាកែវបើយោងតាមប្រជាពលរដ្ឋបានឲ្យដឹងថាការខាត់ទុកដឹកត្រីជាច្រើនគ្រឿងរបស់ក្រុមហ៊ុននាងសវណ្ណារីនេះគឺផ្ដើមចេញពីអាជ្ញាធរវៀតណាមដែលបិទច្រកទ្វារភាគីបាក់ដៃនិងមិនឲ្យក្រុមឈ្មួញជនជាតិវៀតណាមចូលមកទិញស្រូវប្រជាពលរដ
ចាប់ពាក់ព័ន្ធទៅនឹងករណីខាងលើនេះលោកម៉ាក់ជូមេឃុំកុលឃ្លោកបានឲ្យដឹងថាបច្ចុប្បន្នមានករណីប្រជាពលរដ្ឋខ្មែរបានខាត់ទូកត្រីដឹកត្រីរបស់ក្រុមហ៊ុននាងស្វណ្ណរិទ្ធពិតមែនចាប់រត់តែប្រជាពលរដ្ឋខ្មែរចង់ឲ្យមានការដោះដូររវាងទំនិញនិងទំនិញសម្រាប់ប្រទេសទាំងពីរលោកមេឃុំបានបន្តទៀតថាដោយសារភីគីខាងវៀតណាមតម្រូវចាប់បានតម្រូវឲ្យឈ្មួញរបស់ប្រទេសគេចូលមកទិញស្រូវប្រជាពលរដ្ឋខ្មែរគ
ប្រកាសទីពលរដ្ឋរបស់ប្រទេសគេថ្លៃកប៉ប៉កចលោកមេឃុំបានបន្តទៀតថាអាញាធរវៀតណាមបានអនុគ្រោះចំពោះពលរដ្ឋរបស់គេដែលបានមកជួលដីស្រែខ្មែរចាក់គឺការដឹកស្រូវចូលមិនតម្រូវឲ្យបងប្អូននោះទេលោកមេឃុំក៏បានបញ្ជាក់ទៀតថាឃុំកុកធ្លុករបស់លោកមានជនជាតិវៀតណាមបានមកជួលដីសម្រាប់ធ្វើស្រែមានចំនួនជាង 400 ហិកតាតែប៉ុន្តែនឹងបញ្ហានេះផងដែរលោកនូវណៈប្រធានច្រកទ្វេភិគីបាក់ដៃបានឯងដឹងថាបច្ចុប្បន្នខ្មែរបច្ចុប្បន្នខាត់ទុកដឹកត្រីរបស់ក្រុមហ៊ុននាងសវណ្ណារីពិតមែនហើយក្រុមហ៊ុននាងសវណ្ណារីក៏បានធ្វើការប្តឹងដែរព្រោះការធ្វើបែបនេះបណ្តាលឲ្យមានការខាត់បងថាវិការជាច្រើនទៅដល់ក្រុមហ៊ុនបើតាមលោកស្រីនាងសវណ្ណារីប្រធានក្រុមហ៊ុននាងសវណ្ណារីបានឯងដឹងថាលោកស្រីមិនបានដាក់ពាក្យប្តឹងទេតែបើស្ថានភាពធ
ចេញពីប្រទេសវៀតណាមតាមច្រកទ្វារចាច្រកបាក់ដៃបន្តទៀតបើគ្មានដំណោះស្រាយពីអាជ្ញាធរ